បាទមានសួរបងប្អូនទាំងគ្នាបងប្អូនហើយភ្លៀងបានអមេធំកាលពីយប់មិញណាបងប្អូនឥឡូវនេះឃើញថាទឹកបានធ្លាក់តាមបលាយអីបដាបដាមកហើយបងប្អូនហើយរាំងនឹងរាំងយូរហើយបងប្អូនអើយបន្ទាប់ទៅបានភ្លៀងអមេទេបងប្អូនភ្លៀងខាងខ្ញុំនៅស្រុកតបាយខាត់ត្បូងឃុំហ្នឹងទីរួមស្រុកទៅបានភ្លៀងអមេហ្នឹងទេបងប្អូនអើយគឺរាំងរាំងយូរមែនទែនហើយតំណាំអីនឹងបកាផ្លែឈើអីទាំងអស់ហ្នឹងគឺចាប់ដើមងាប់បដាបដាអញ្ចឹងណាបងប្អូនឥឡូវនេះបន្តពីភ្លៀងមួយមេមកគឺឃើញថាទឹកធ្លាក់មកហើយហើយបងប្អូនយើងក៏មកបងត្រីបដាបដាដែរបងប្អូនគឺថាមកចាំបងហើយត្រីក៏ចុះដែរបងប្អូនគឺធ្លាក់ភ្លៀងមួយមេហ្នឹងគឺត្រីចាប់ដើមចុះមកតាមបលាយតាមវាលតាមស្រែបងប្អូនហើយឃើញថាបងបានគូសំមិនដែរដោយសារតែត្រីនឹងវាចោះនៅពេលយប់ណាបងប្អូនពេលភ្លៀងហើយថ្មីថ្មីហើយត្រីវាបានចោះអញ្ចឹងណាហើយអ្នកមកបងភ្លឺហើយក៏អត់សូវបានដែរគឺមានថាមកសំណាញ់បាន2-3អញ្ចឹងណាបងប្អូនហើយបើមកតាំងពីយប់មិញគឺដឹងតែបានមកបងប្អូនត្រីណាបងប្អូនហើយឥឡូវនេះឃើញថាអ្នកបងហ្នឹងក៏មកនាំគ្នាមកបដាបដាដែរបងប្អូនហើយឥឡូវក៏តែថតចែកជូនបងប្អូនទស្សនាអញ្ចឹងថាខាងខ្ញុំនេះគឺបានទទួលបានទឹកភ្លៀងមួយមេធំតាំងពីយប់មិញហើយហើយមិនដឹងថាខាងបងប្អូនខាងខេត្តខាងស្រុកណាខ្លះដែលបានភ្លៀងដូចខាងខ្ញុំហ្នឹងបងប្អូនអញ្ចឹងឃើញថាបន្ទាប់ពីភ្លៀងមកឃើញថាកម្ដៅក៏វាចុះការរស់នៅក៏វាស្រួលជាងមុនបន្តិចអញ្ចឹងណាវាមិនសូវក្ដៅពិបាកក្នុងការរស់នៅជាពិសេសគឺពេលយប់បងប្អូនគឺពេលយប់គឺក្ដៅខ្លាំងមែនទែនមួយខាងខ្ញុំហ្នឹងបងប្អូនពិបាករស់នៅបងប្អូនយប់ឡើងគឺមួយទឹក3-4-5ដងតើមកមកយើងដេកលក់យប់យប់ហ្នឹងបងប្អូនគឺពិបាកមែនទែនឥឡូវនេះគឺបានមេឃភ្លៀងមួយមេធំមកគឺឃើញថាកម្ដៅក៏វាចុះដែរបងប្អូនចុះហើយងាយស្រួលក្នុងការរស់នៅហើយសម្រាប់បងប្អូនដែលមានកស៊ូមានអីក៏គាត់សប្បាយចិត្តដែរដោយសារកស៊ូគាត់ជាលែងមានទឹកចរលែងមានអីហើយដោយសារវារាំងយូរពេកអញ្ចឹងបងប្អូនទៅពេលបានភ្លៀងមួយមេមកគឺបងប្អូនគាត់សប្បាយចិត្តក្នុងការទៅជាចរជាអីវិញណាបងប្អូនឥឡូវអត់មានបីឆ្ងាយឥឡូវមកតាមដានទស្សនាបងប្អូនគាត់បងត្រីវិញបងប្អូនដោយសារទឹកវាមានមកហើយហើយកន្លងមកគឺរីងណាបងប្អូនអត់ដែលរីងដូចខាងអត់ដែលរីងដូចឆ្នាំហ្នឹងទេបងប្អូនអើយរាំងយូរពេកគឺរីងរីងមែនទេណាបងប្អូនរីងឡើងដាច់បងបលាយនេះគឺរីងអស់លេងលេងមានទឹកបងរីងកោកតែម្ដងឥឡូវនេះឃើញថាភ្លៀងមកគឺទឹកពាក់ពាក់កដាបលាយវិញបងប្អូននេះឥឡូវចាប់ដើមមកលោះសំណាញ់បដាបដាដោយសារគាត់បងលើមដល់ទួលហើយត្រីក៏បាន2-3ដែរបងប្អូនហើយវាមិនសូវច្រើនទេវាបានតាំងពីព្រលឹមម៉ោង3-9ព្រឹកគឺបងបានច្រើនច្រើនបងប្អូនម្នាក់កន្លះពេត្រូអីអស់ហើយហើយបងនេះគាត់ទប់មកភ្លឺហើយម៉ោង6-7ហើយអញ្ចឹងត្រីក៏វាលែងសូវចុះដែរបងប្អូនវាចុះតែពេលភ្លៀងដំបងអញ្ចឹងណានេះឥឡូវបងប្អូនយកគាត់អ្នកបងបានណាបងប្អូនម្នាក់ចូល2គីឡូ3គីឡូដែរបងប្អូនអ្នកខ្លះណាបងប្អូនមកគាត់មកយប់ហើយគាត់ទៅផ្ទះវិញអស់ហើយហើយបងគាត់នៅហើយបានត្រីច្រើនបងហ្នឹងហើយបងប្អូនអរគុណច្រើនបងប្អូនវីដេអូមានប៉ុណ្ណា